បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ផងដែរបាទថ្ងៃនេះបាទខ្ញុំលើកយកបាទព័ត៌មានអំពីការបងប្អូនបាទប្រឡងសញ្ញាបត្របាទបាក់ឌុបបាទយកមកជម្រាបជូនប្រិមិត្តទាំងអស់គ្នាបាទសូមប្រិមិត្តទាំងអស់គ្នាបាទតាមដានទាំងអស់គ្នាបាទខ្ញុំនឹងជម្រាបជូនអភិបាលខេត្តល្អលោកគួយចម្រើនទោះបីជារវល់ខ្លាំងយ៉ាងណាក៏ដោយក៏លោកនៅតែឆ្លៀតពេលទៅលើកទឹកចិត្តក្មួយក្មួយប្រឡងថ្នាក់ទី12ផងដែរខេត្តព្រះសីហនុនាព្រឹកថ្ងៃទី19ខែសីហា2019ឯកឧត្តមជាមហិមប្រធានក្រុមអភិបាលខេត្តគួយឯកឧត្តមគួយចម្រើនអភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុអញ្ជើញបើកវិញ្ញាសាប្រឡងនៅសាលាបឋមសិក្សាអនុវិទ្យាល័យដេជោហ៊ុនសែនកម្មករសម័យប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំនេះដែលនឹងប្រព្រឹត្តទៅរយៈពេលចំនួន2ថ្ងៃចាប់ពីថ្ងៃទី19ដល់ថ្ងៃទី20ខែសីហាឆ្នាំ2019ខេត្តព្រះសីហនុមានសិស្សចូលរួមប្រឡងចំនួន1585នាក់ស្រី757នាក់ចែកចេញជា5មណ្ឌលក្នុងនោះក្រុងព្រះសីហនុមាន3មណ្ឌលនិងក្រុងស្រុកព្រៃនុកមានចំនួន2មណ្ឌលនៅក្រុងព្រះសីហនុរួមមានមណ្ឌលវិទ្យាល័យក្រុងព្រះសីហនុមណ្ឌលអនុវិទ្យាល័យសម្ដេចឪក្នុងសង្កាត់លេខ3និងមណ្ឌលបឋមសិក្សាអនុវិទ្យាល័យដេជោហ៊ុនសែនកម្មករក្នុងសង្កាត់លេខ4ក្រុងព្រះសីហនុនៅស្រុកព្រៃនុកមណ្ឌលប្រឡងទាំង2ស្ថិតក្នុងវិទ្យាល័យវៀលរេងឃុំវៀលរេងស្រុកព្រៃនុកបាទឥឡូវនេះបាទទោះបីជាឯកឧត្តមបានខេត្តព្រះសីហនុបានឯកឧត្តមមានការរវល់យ៉ាងណាក៏ដោយក៏ឯកឧត្តមបានទៅអញ្ជើញចូលរួមបានបើកពញ្ញាសានិងមើលបងប្អូនប្រឡងនៅថ្នាក់ទី12ផងដែរបាទបាទសូមជូនពរឲ្យបានជោគជ័យទាំងអស់គ្នាបាទបងប្អូនបាទគឺជាទំពាំងស្នងស្រីសម្រាប់ប្រទេសជាតិរបស់យើងបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមកុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណនិងសូមជម្រាបលា